បាទអរគុណណាប្រិមត្តទូរទស្សន៍សិក្ខជនជាទីមេត្រីបាទយើងឆ្លងទៅកីឡាអន្តរជាតិវិញបាទឃើញថាការប្រកួតបាល់ទាត់ទាំងបរិសទាំងដារីបាទគឺលើវិញ្ញាសាបាទគឺមេដាយមាសអូឡាំពិកយើងរើសបានហើយបាទទៅផ្ដាច់ព្រាត់បាទគឺជាពិសេសបាទក្រុមកីឡាការិនីសហរដ្ឋអាមេរិកបាទគឺត្រូវជួបជាមួយនឹងប្រេស៊ីលហើយបារាំងបាទក៏បានឈានទៅដែរបាទគឺផ្នែកបរិសបាទយើងនឹងជម្រាបជូននៅព័ត៌មានបាទគឺខាងក្រោយបន្តយើងផ្ដើមចេញពីទីផ្សារដោះដូរកីឡាករបន្តិចទៅបាទគឺតារា World Cup 2022ពានរង្វាន់ Copa America នេះបាទកីឡាករបាទ Julian Alvarez បាទគឺបានចាក់ចេញពីក្រុម Manchester City ទៅរួមជាមួយនឹងក្រុម Atletico Madrid បាទគឺរបស់ប្រទេសអេស្ប៉ាញហើយនៅក្នុងទំហំទឹកប្រាក់ប្រមាណជា 81,500,000 pound ស្របពេលដែលកីឡាកររូបនេះបាទគឺទទួលបានបាទគឺដំណាក់កាលទី1បាទគឺ64,400,000 pound ស្មើនឹង75,000,000 euroហើយបន្ថែមអត្ថប្រយោជន៍ប្រមាណជា17,100,000 pound ស្មើនឹង20,000 euro បន្តទៀតផងដែរសូមបញ្ជាក់ផងដែរថា Julian Alvarez នេះបាទគឺជាកីឡាករថ្លៃទី2ដែលក្រុម Manchester City បានលក់ចេញបន្ទាប់ពីលក់កីឡាករ Raheem Sterling កាលពីឆ្នាំ2022ទៅឲ្យក្រុម Chelsea គឺ50,000,000 pound Julian Alvarez បាទ Julian បាទគឺ Alvarez នេះបាទគឺ Manchester City ទិញមកពីក្រុម River Plateបាទកាលពីឆ្នាំ2022នៅក្នុងទំហំទឹកប្រាក់14,000,000បាទគឺ100,000 pound បាទគឺផ្ទេរមកពីក្រុម River Plate ហើយគេលេងបាន106ប្រកួតសុទ្ធបាន36គ្រាប់ឲ្យក្រុមលោក Pep Guardiola ឥឡូវនេះបាទគឺសម្រេចចាត់ចាក់ចេញពី Premier League ទៅកាន់ក្របខ័ណ្ឌ La Liga របស់ប្រទេសអេស្ប៉ាញហើយកិត្តិកម្មឆ្នាំ2000បាទគឺ24នេះមិនទាន់មានកីឡាករណាពូកែទាត់ free kick ខ្លាំងជាងកីឡាករប្រេស៊ីលតាក់លេខ16នេះទេគឺជូនីញ៉ូប៊ឺណាំបាទគឺប៊ូកាណូកីឡាកររូបនេះបាទគឺទាត់បាល់ free kick បាទក្នុងជីវិតរបស់គាត់គឺបាន77គ្រាប់ដែលសម័យនោះបាទគឺទសវត្សរ៍ឆ្នាំ2000នោះគាត់ជួយឲ្យក្រុមអូឡ িম ពិកលីយ៉ុងឈ្នះជើងឯកកំពូលរបស់ប្រទេសបារាំងរហូតដល់ទៅ7ដងពលបាទគឺចម្ងាយ40ម៉ែត្រក៏គាត់ទាត់ចូលដែរបាទគឺកីឡាករជូនីញ៉ូនេះបាទគឺគិតត្រឹមវេលានេះគាត់ឈរនៅលំដាប់ទី1ជាកីឡាករដែលទាត់ free kick បានច្រើនជាងគេនៅក្នុងជីវិតបាល់ទាត់រហូតដល់ទៅ77គ្រាប់ទី2បាទគឺលោកប៉េឡេដែលលោកទទួលមរណភាពទៅហើយបាទគឺដែលឈ្នះជើងឯកពិភពលោកចំនួន3ដងនោះលោកសុទ្ធបាល់ free kick បាទគឺបានចំនួន70គ្រាប់ស្ថិតនៅចំណាត់ថ្នាក់ទី2ហើយគាត់សុទ្ធបានជាង1000គ្រាប់នៅក្នុងជីវិតរបស់គាត់ទី3បាទគឺកីឡាករចូលនិវត្តដែលមានរឿងអាស្រូវច្រើនគឺរ៉ូណាល់ដីញ៉ូក៏ប្រេស៊ីលដែរកីឡាកររូបនេះគឺពូកែទាត់បាល់ free kick ណាស់នៅក្នុងចន្លោះទសវត្សរ៍ទី90និង2000គាត់សុទ្ធ free kick បានចំនួនបាទគឺ66គ្រាប់សម្រាប់រ៉ូណាល់ដីញ៉ូដែលធ្លាប់លេងឲ្យក្រុម Paris Saint-Germain SC Barcelona AC Milan ជាដើម